លៀតពីកូន50 ឆ្នាំហើយប៉ុន្តែមិនដាច់ឡើយកូននៅនឹកប៉ាកូនចាំទាំងអស់រាល់អនុស្សាវរីយ៍នៅថ្ងៃដែលប៉ាចាកឃ្លាតពីកូនយប់ស្ងាត់ជ្រងំកូនកំពុងគេងស្រាប់ឮសំឡេងក្នុងខ្ទមស្ងាត់សូន្យប៉ាមកដល់ផ្ទះថ្នមដាស់កូនប៉ាមកស្រពូនហាក់បារម្ភអ្វីព្រឹកឡើងថ្ងៃរះប៉ាដាស់កូនទៀតប៉ាថាត្រូវឃ្លាតរយៈពេលខ្លីពីព្រោះអង្គការឲ្យទៅរែកដីចាក់ទំនប់ថ្មីដែលទៅបានបាក់បាបតាមឲ្យកូនទៅតាមមើលប៉ារឿងរ៉ាវយ៉ាងណាកូនអាចប្រាប់ម៉ាក់បើសិនអង្គការមិនដាក់ច្រវាក់មិនយូរប៉ាច្បាស់វិលមកផ្ទះទេកូនចាំមិនភ្លេចដល់ថ្ងៃកូនស្លាប់ឃើញអង្គការចាប់ប៉ាចង់ស្លាប់សេកូនក្រហយំនៅក្បែរគុំជេចាប់ពន់ពេបេះដូងខ្លោចផ្សាមុនឃ្លាតចាកកូននៅព្រឹកថ្ងៃនោះប៉ាបានរត់ស្ទូយករូបថតប៉ារូបពណ៌សខ្មៅយ៉ាងសែនសង្ហារួចតាំកូនថាទុកកុំឲ្យបាត់កូនតែងនឹកប៉ាជារៀងរាល់ថ្ងៃមិនដាច់អាឡ័យប៉ាបានព្រាត់ខ្ចាត់មិនបានប្រាប់ប៉ាងើយពីបីម៉ាត់ពោលប្រាប់យ៉ាងស្ងាត់